បាទជំរាបសួរពុកម៉ែបងប្អូន25ខេត្តក្រុងបាទស្អាតទេពុកម៉ែបងប្អូនបាទនេះគឺជាឡອດបាទឡອດដែលពុកម៉ែបងប្អូនអាចដាក់ថ្មិញឲ្យពុកម្ដាយឬរបស់អ្វីដែលជាដូចរបស់ដូនតាអញ្ចឹងណាពុកម៉ែបងប្អូនបាទនេះម៉ូតនេះម៉ូតថ្មីស្នាដៃកូនខ្មែរសរសើរពុកម៉ែបងប្អូនបាទអញ្ចឹងងាយស្រួលមែនតើសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់បានម៉ូតបានឡອດប្រភេទឡອດប្រភេទបន្តោងព្រះគឺពុកម៉ែបងប្អូនអាចអញ្ជើញយកមកបានបាទហើយនិយាយពីការរចនា body design គឺស្អាតតែពុកម៉ែបងប្អូនហើយយើងអត់ចោលទេគឺផ្កាឈូកបាទផ្កាឈូកបែបខ្មែរយើងពុកម៉ែបងប្អូនបាទនេះគឺបងប្រុសបាទដាំពេជ្រវិជាសាស្ត្រ GRA ដែលកំពុងពេញនិយមមែនតើបាទដែលភ្លឺដូចពេជ្រចាំងដូចពេជ្របាទ color ដូចពេជ្រចឹងពុកម៉ែបងប្អូនឃើញហើយបាទអញ្ចឹងពុកម៉ែបងប្អូនដែលគាត់មានរបស់បាទនៅសល់ពីដូនតាចង់យកមកស្រោបបានអត់ដឹងរកជាងកន្លែងណាទេបាទគឺពុកម៉ែបងប្អូនអាចអញ្ជើញមកបានហើយលេខខ្ញុំបានផ្ទាល់គឺមាន0998677778បាទប្រព័ន្ធសេខានដែរពុកម៉ែបងប្អូនរីឯប្រព័ន្ធស្មាតវិញយើងមាន081867778អញ្ចឹងសូមអរគុណសម្រាប់ការជួយ like share របស់ពុកម៉ែបងប្អូន25ខាត់ក្រុងពុកម៉ែបងប្អូនណាអញ្ចឹងពុកម៉ែបងប្អូនដែលគាត់មានរបស់បាទយកមកស្រោបបាទផ្លាទីនដាំពេជ្រ GRA គឺយើងហ្វ្រីឆ្លាក់មួយអង្គពុកម៉ែបងប្អូនណាបាទហើយពុកម៉ែបងប្អូនដែលបានแชร์ចូលក្រុម Share ចូល Page នឹងមានការហ្វ្រី Discount 30% ក្នុងការ Like Share Page ថ្មីរបស់បងប្អូនបាទទាំង TikTok ទាំង YouTube និង Facebook ជាងចម្លាក់ប្រមាណនេះបាទខ្ញុំបាទជាងចម្លាក់ប្រមាណនេះក៏សូមអរគុណសូមជម្រាបលាបាទ